រឿងប្លន់ស្នេហ៍ភាគទី7ហើយលោកមិនបាច់ទៅមើលការងារនៅម៉ាត្រីតទេឬសម្លេងរបស់ដាលីញ័រទៅត្រឹតរីចសៃកំឡោះមិនឈប់សាច់ហើយនាំនាងទៅអង្គុយនៅកែមក្រេព្រមទាំងមើលមុខស្រស់បែបប្រកបប្រជាគិតថាបងត្រីកាមចង់ចាប់រំលោភអូនរាល់ម៉ោងផងឬដាត់ឆេះលីអូណែសួរឃើញភ្នែកក្រហមរបស់នាងក្រមុំហើយគឺទាំងអាណិតទាំងគូឲ្យស្រឡាញ់ខ្ញុំខ្លាចពិតមែនលីអូលោកមកធ្វើបែបនេះដាក់ខ្ញុំមិនបានទេរឿងស្អីត្រូវមកខើខ្លួនឲ្យមនុស្សប្រុសដែលទៅតែស្គាល់គ្នាមិនបានប៉ុន្មាននោះហើយយ៉ាងម៉េចម៉ាក់អូនលើកអូនឲ្យបោះរយាយសំលេងកលោថាហើយក៏ដោះអាក្រសេះចោលតាមដោយកវាត់កោអាសមីខោសាច់ល្អនិងខោបុកសឺពណ៌ក្រហមស្រស់ចុងក្រោយបំផុតដាលីដល់ថ្នាក់ចំហមាត់ធ្លុងបាក់ភ្នែកធំធំដែលគេធ្វើខ្លួនតាមសបាយខ្លាំងណាស់មិនអណិតយកជុលអ្នកដែលងាយប្រតិកម្មនឹងភាពសង្ហាខ្លះសោះអ្នកងាកមកចាញ់ចង់តាវ៉ាតែថាពិតជាមើងាយមិនគិតយកជុលគ្នាសោះគិតថានៅម្នាក់ឯងឬយ៉ាងម៉េចអាតប៉ិនេះដាលីសម្លាប់អ្នកដែលនៅក្នុងបន្ទប់ទឹកមុខនៅក្តៅមិនបាត់អន់ចិត្តដែរលីអូណែលសើចមិនឈប់មិនដឹងថាមានអ្វីកំ plaign ណាស់ណាអង្គុយបានមិនយូរប៉ុន្មានសម្លេងកោទ្វារក៏បន្លឺឡើងទើបត្រូវក្រោកតើមើលដល់ខានមិនបានអាហារដល់កំងជារូមសវិសដែលបញ្ជូនអាហារមកហើយក៏ចូលស្នាក់នៅលីអូណែលក៏កំងអាហារដែរអរគុណដាលីប្រាប់ដល់សម្លេងសតុនឃើញបុគ្គលិកស្រីសើចក៏សង្ស័យថាម្នាក់ទៀតកាត់អ្វីហើយក៏នឹកឃើញបានខោបុកសឺពើក្រហមសេតែផ្កាដាលីមកក្រហមខ្លាំងជាងផ្កាពិតប្រកបទៅទៀតនាងធ្វើមុខសឹងមិនត្រូវហើយក៏ដើរទៅរើសដល់ខានមិនបានហើយជាគណៈតែមួយដាលីអូណេដើរចេញពីបន្ទប់ទឹកល្មមមិនដឹងថាកសែងពើកោដល់ខាងសន្តាគាររៀបចំឲ្យនោះវាតូចជ្រុលពេកឬថាអ្នកកម្លោះខ្ពស់ហួសមេតឋានឲ្យប្រកបតើបានជាវាប្រផិតប្រផាយវិតរបុតចេញពីចង្កេះរបស់គេបែបនោះបុគ្គលិករួមសឺវីសដល់ថ្នាក់បាក់ភ្នែកធំធំចំពោះភាសសង្ហាស៊ីស៊ីតាំងពីក្បាលដល់ចុងជើងរបស់ភ្នៀវកំឡោះដែលបានឃើញបង្កើតជាភាពមួម៉ៅឲ្យដាលីយ៉ាងខ្លាំងលីអូណែលលើកចង្កេះពួកដល់ការសង្ស័យពេលឃើញថាស្រីតូចធ្វើមុខមិនពេញចិត្តវាភ្នែកមើលជុំវិញបន្ទប់ទើបយល់គេញញឹមលាក់កំនួយនឹងរេភាពហត់របស់ខ្លួនដាក់បុគ្គលិកដាលីដើរទៅមុខកញ្ញើទៅរកព្រមទាំងយកខោបុកសឺពណ៌ក្រហមស្រស់ញាត់ឲ្យម្ចាស់វិញដោយអស់ការអត់ធ្មត់ធ្វើឲ្យលីអូណេសាច់ដល់ការអាណិតស្រឡាញ់កែក្រសាបចង្កេះរបស់ស្រីតូចមុននឹងថាបញញក់ដល់ការនឹករលឹកມັນខ្មាស់ខ្សែភ្នែករបស់អ្នកណាទាំងអស់អ្នកដែលខ្មាស់ជាបុគ្គលិករួមសឺវីសដែលកិច្ចចេញទៅយ៉ាងស្ងៀមស្ងាត់ມັນភ្លេចទាញទ្វារបិទឲ្យដែរអេរើខ្លាំងខ្លាំងតិចកន្សែងរបូតទៅគេគំរាមធ្វើឲ្យដាលីឈប់ងក់បណ្ដោះឲ្យគេអបថាបតាមស្រួលងូទីរើយស្រីស្អាតណាណាតើដឹងថាមានបុគ្គលិករួមសវិជ្ជាមកសុំទោសលើក្រោយប្តីនឹងមិនឲ្យអ្នកណាឃើញភាពសង្ហាគួរឲ្យចង់ឆីរបស់ប្តីទៀតទេក្រៅពីប្រពន្ធតែម្នាក់គត់ឈប់ងក់ប្តីទៅណាលីអូណែលនិយាយធ្វើប្រងើយកាន់តែធ្វើឲ្យដាលីមួម៉ៅនាងរើចេញពីរង្វង់ដៃរបស់គេហើយក៏ដាច់ចេញលីអូណែលក្រវិកបាល់តាមក្រោយដល់ការអាណិតស្រឡាញ់រកខោមកស្លៀកមុននឹងដើរទៅរកស្រីតូចមកស្រក់ដោយអង្គុយមុខកញ្ញើលើក្រេគេថាប់ថ្ពាល់នាងតានាងមិនតបតធ្វើជាសោះអង្គុយដល់ថ្នាក់គូឲ្យខ្លាចប្រពន្ធសម្លាញ់ងូអីឬ
ដាលីក៏មិនដឹងថាហេតុអ្វីមើលមកគេហើយក៏យំនាងលើកដៃទះតប់ដើមទ្រូងគេលេឡំនឹងភាពសោកស្ដាយធ្វើឲ្យលីអូណែលត្រូវទាញមកអោបដើម្បីលួងលោមឲ្យនាងស្ងប់យល់ថានាងប្រហែលជាខ្លាចដែលសោកសោកត្រូវលួចនាំចេញពីផ្ទះមិនប្រាប់មុនថែមទាំងប្រងចាប់រំលោភទៀតមិនចម្លែកទេដែលនាងក្រមុំខឹងសំតនាដាច់ឆេះគឺនឹកចង់ជួបចង់អោបទៅធ្វើខ្លួនដូចជាចោលទៅលួចនាំមកបែបនេះកំខឹងអីលីអូណែលលើកស្រីតូចដាក់លើផ្លូវជូតទឹកភ្លែកដាក់ហូរព្រោះតែការភ័យខ្លាចឲ្យយ៉ាងទន់ភ្លន់មិនថាជាទង្វើឬសម្ដែងសត្វតែសម្ដែងចេញយ៉ាងច្បាស់ថាគេលងស្រឡាញ់នាងខ្លាំងប៉ុណ្ណានឹកសឹងស្លាប់ទៅហើយបបោម៉ាត់ក្ដៅក៏កុកថាខ្លាំងខ្លាំងលើបបោម៉ាត់តូចខ្លាំងដល់ថ្នាក់ដាលីសម្លាប់ដាក់លីអូដាលីធ្ងោព្រោះមើលយ៉ាងម៉េចក៏គេមានកម្លៀតឆ្ងាយពីនាងខ្លាំងណាស់មិនថាមើលចាំម៉េចលីអូណែលក៏ដូចជាទេវបុត្រចំណែកនាងគឺដូចជាផ្កាដែលរុះរោយលើដីសានតូចទៀបមនុស្សស្រីដែលស្អាតមានទាំងព្រមប្រហែលជាមានច្រើនទៀតដែលសមនឹងគេហើយចោះនាងវិញនឹងបានអ្វីបើគេធុញទ្រាន់នឿយណាយបាទយ៉ាងម៉េចលីអូណែលធ្ងោតបលួយថាបខ្លាំងៗលើដើមទ្រូងសោភើផង់របស់នាងហើយក៏បន្សល់ស្នាមក្រហមដែលបោះត្រាធ្វើជាម្ចាស់សីខ្ញុំបានទេសីខ្ញុំបានទេដាលីនិយាយចេញទៅដោយមិនដឹងខ្លួនហើយមិនដឹងទេថាបេះដូងចង់ឲ្យគេធ្វើបែបនោះខ្លាំងប៉ុណ្ណាមិញនេះថាម៉េចអ្នកកំឡោះសួរបញ្ជាក់ប្រើរវល់តាថាបទៅមិនបានស្ដាប់ថានាងនិយាយអ្វីពេលបានសតិមុខកក្រហមងៀងនាងរដាក់រដប់រដាក់រដប់មានទឹកមុខភ្ញាក់ផ្អើលឲ្យឃើញបានច្បាស់ធ្វើឲ្យអ្នកមើលសាច់ដល់ការអាណិតស្លាញ់អើគឺមិនគឺនាងខ្មាស់ឡើងក្រហមពេញខ្លួនចង់តែចង់កឲ្យស្លាប់ដើម្បីលុបលាងការអៀនខ្មាស់ដែលភ្លេចខ្លួននិយាយអ្វីមិនដឹងខ្លួនតែជឿជាក់ថាក្នុងជំរឿចិត្តចង់ឲ្យគេធ្វើដូចដែលសមឯងចំជាត្រីកម្មបំផុតថាងដាលីនាងតើវ៉ាខ្លួនឯងខណៈដាលីអូនគិតតែពីអង្គមើលហាក់ដោយសួរថាមានរឿងអ្វីឬអត់មិនបាច់ឆ្លើយក៏បានតែទៅងូតទឹកសិនទេហើយចាំចាញ់មកញ៉ាំអីត្រាប់ពោះបន្តិចក្រៃមិនស្រួលខ្លួនលីអូណែលសួរយ៉ាងយកចិត្តទុកដាក់ពេលបានឱកាសតិចដាលីក៏មិនចាំឲ្យយឺតចាលរហ័សងក់ក្បាលនឹងងើបចេញពីរវងដៃរឹងមាំរបស់គេចូលបន្ទប់ទឹកភ្លាមទុកឲ្យអ្នកកំឡោះសាយតាមពីក្រោយនឹងភាពគួរឲ្យស្រឡាញ់មិនដឹងខ្យល់អីនោះស្លាប់ហើយស្លាប់ហើយថាងដាលីឯងនិយាយស្អីល្អណាស់ដែលគេមិនបានស្ដាប់ថានិយាយអីនោះនាងមិនដឹងជាលាក់មុខដល់ក្រហមងឹងរបស់ខ្លួនយ៉ាងម៉េចត្រូវលើកដៃមកទេមុខខ្លួនឯងខ្លាំងខ្លាំងឃើញខ្លួនឯងនៅក្នុងកញ្ចក់ហើយក៏ខ្មាស់សឹងតែបំផ្ទុះរាងកាយប្រសាក់សាំងម៉ាងផ្ពាល់ក្រហមព្រោះត្រូវគេថាបមិនឈប់កនឹងដើមទ្រូងសោភើផង់កក្រហមជាស្នាមចំមិនចាញ់គ្នាមិនស្មានថាមានសភាពដែលមើលទៅយ៉ាប់យ៉ឺនបានដល់ថ្នាក់នេះទាំងដែលមិនតាន់មានអ្វីលឹះលោះសូម្បីតែបន្តិចហើយបើគេប្រកបជាវិញនោះមិនចង់គិតសោះដាលីទេថ្ពាល់ដើម្បីហៅសតៈរបស់ខ្លួនមកវិញមុនស្នេហ៍របស់លីអូណេសានឆេះពិតជាគួរឲ្យខ្លាចថ្នាក់ងូតទឹកដាលីក៏នៅមានអារម្មណ៍ថាថ្ពាល់ខ្លួនឯងនៅក្រហមព្រឹងព្រឹងក្តៅភេកមិនបាត់មកនៅជាមួយគេនៅបរទេសថែមទាំងអ្នកផ្ទះក៏ដឹងឮបែបនេះកាន់តែគួរឲ្យខ្លាចខ្សែភ្នែករបស់លីអូណេបើកចំហជាងអ្វីទាំងអស់បើមើលមិនដឹងប្រហែលជាខ្វាក់ភ្នែកហើយធ្វើយ៉ាងម៉េចល្អទៅចិត្តមិននៅនឹងរាងកាយសោះលីអូណែលញញឹមស្រស់ពេលដាលីព្រមដែរចាញ់ពីបន្ទប់ទឹកបន្ទាប់ពីចូលទៅយូរហើយ
មកស្រស់ដើមទៅកញ្ញើមិនពេញចិត្តនោះធ្វើឲ្យគេចង់ញាស់កាន់តែខ្លាំងថែមទាំងនាងធ្វើមុខងងក់ដើមហេតុនោះគឺសម្លៀកបំពាក់ដែលតាំងចិត្តទិញឲ្យមានត្រឹមតែឈុតក្នុងតូចមួយប៉ុណ្ណោះពេលនេះរៀងតូចមានត្រឹមតែអាវសេមីពណ៌សកັບភ្នែកនិងអាន់ដាវីតូចកំពិតប៉ុណ្ណោះហើយអាវសេមីនោះគឺជាអាវរបស់គេនឹងឯងមិនបាច់មកញញឹមទេដាលីថាភ្នែកក៏ក្រហមដូចចង់យំធ្វើឲ្យអ្នកកំឡោះត្រូវចូលទៅឱបលោកយកអាចខ្ញុំខ្ញុំទៅដែរមែនទេនាងងាកទៅសួរប្រពេតដែរចាញ់ពីបន្ទប់ទឹកដើម្បីរកសម្លៀកបំពាក់តែវាក៏បាត់ទៅហើយស្អីគេអត់ទេគ្មានទេលីអូណេបដិសេធបែបមុខងាប់ទោះជានាងសម្លក់គូឲ្យខ្លាចខ្លាំងជាងនេះក៏មិនខ្លាចដែររឿងស្អីត្រូវព្រមទទួលទៅព្រោះគ្មានផតាំងលោកចាំមែនដាលីរអ៊ូតែក៏លាក់ស្នាមញញឹមសឹងមិនចិត្តបែរត្រូវគេអោបចិត្តក៏ទៅទុនគ្រប់ពេលតោះតែញ៉ាំបាយអាហារតិចអស់ហើយត្រាំត្រែងក្នុងបន្ទប់ទឹកយូរថ្នាក់នោះទោះជាមងូតទឹកប្តីក៏លងសង្ងឹបក្បាលមិនរួចស្រាប់ទៅហើយអ្នកកំឡោះប្រាប់ដែរសម្លេងផ្អែមធ្វើឲ្យស្រីទៅសឹងតែរលាយឃ្លានខ្លាំងហើយតោះមិនទៅទៀតបងចូលប្រជុំចូលប្រជុំកាយផ្នែករបស់ដាលីភ្លឺភ្លេចពេលបានលឺបែបនោះគិតថាគេនឹងចេញទៅខាងក្រៅតែក៏ត្រូវឆ្លោះទឹកមុខពេលគេសាច់ហើយឆ្លើយការពិតឲ្យស្ដាប់បងបញ្ញាប្រជុំតាមទូរស័ព្ទមកញ៉ាំអីសិនលីអូណេមិនស្ដាប់ឬចាប់អារម្មណ៍ទឹកមុខរបស់នាងក្រមុំគឺអូស្រីសាច់ទន់ល្មើយមកអង្គុយលើតុដែលបានរៀបចំអាហាររួចជាស្រេចបានឃើញដូចនេះដាលីក៏ភាំងបន្តិចព្រោះមិនស្មានថាគេមើលទៅយកចិត្តទុកដាក់គ្រប់គ្រងគ្រប់ចាងលំអិតដូចនេះនាងនឹងគេមកដល់ទីនេះព្រមគ្នាក៏គួរតែមានអាការៈល្វើយដូចគ្នាដូចនោះទៅមិនធ្វើខ្លួនជាក្មេងទៀតស្ដាប់បង្គាប់ហើយអង្គុយញ៉ាំអាហារយ៉ាងស្ងៀមស្ងាត់លីអូណេញញឹមពព្រាយមើលមកស្រស់ដល់ការយកចិត្តទុកដាក់បំរើនាងក្រមុំគ្រប់យ៉ាងសឹងតែមិនបានញ៉ាំអ្វីខ្លួនឯងទើបដាលីត្រូវប្រាប់ឲ្យគេញ៉ាំខ្លះពេលញ៉ាំអាហារឆ្អែតហើយលីអូណេក៏ជាអ្នករៀបចំចានដាក់នៅក្នុងរទេះរុញធ្វើគ្រប់យ៉ាងខ្លួនឯងទាំងអស់ធ្វើឲ្យដាលីមិនសប្បាយចិត្តនាងប្រឹងប្រកែកតើក៏ត្រូវអូសទៅអង្គុយនៅលើសាឡុងមុនហើយក៏បានទឹកដោះគោក្តៅអ៊ុនអ៊ុនមកទៀតមានអារម្មណ៍ទន់ខ្សោយដល់ថ្នាក់ទឹកភ្នែករលីងរលងមុននឹងជូតវាចាញ់មិនចង់ឲ្យគេឃើញដូចនោះទើបលីអូណេចម្លើយចិត្តពេលចាប់ឲ្យអង្គុយលើសាឡុងហើយស្រីតូចផ្កាដាលីក៏មិនលោឡាឬរឹងរូសដាក់ដូចមុនគេផ្អែកនឹងសាឡុងទំលាក់ទម្ងន់បែបសបាយសបាយមុននឹងទាញស្រីតូចឲ្យមកផ្អែកនឹងដើមទ្រូងដែរនាងក្រមុំមិនរឹងរូសព្រមស្ដាប់បង្គាប់ធ្វើឲ្យគេលួចថាត់ថ្បជាច្រានខ្សឿនហើយរងចាំថាពេលណាមនុស្សចំណិតទេមករកគេគិតដល់នាងខ្លាំងណាស់ដបងក៏មិនចង់បង្ខំចាត់ប្រាអំណាចក្នុងផ្លូវដែលខុសខំខៀងនាងទុកតែយូរយូរទៅក៏ត្រំលែងបានដល់ថ្នាក់ត្រូវគេចពីការងារដើម្បីធ្វើដំណើរទៅតាមនាងឲ្យមកនៅក្បែរកាយបែបនេះពេលនាងប្រាប់ថាចង់លះបង់ភាពក្រមុំអើយចង់មានការចងចាំល្អៗជាមួយគ្នានៅមាត់បងតើគេត្រូវសុំធ្វើរឿងសុំឲ្យជនហោះផ្ទាល់ខ្លួនចោះចត់នៅស្វីសហើយក៏នាំនាងមកទីនេះទើបតែដឹងថាខ្លួនអាចធ្វើបានគ្រប់យ៉ាងពេលបានឃើញស្នាមញញឹមដ៏មានក្តីសុខរបស់នាងក្រមុំដាលីធ្ងោក្នុងបំពង់កពេលអ្នកកំឡោះកំរើកខ្លួនទើបលីអូណេទម្រេចខ្លួនអង្គុយលើសាឡុងធំហើយទីស្រីតូចមកអង្គុយលើភ្លើឲ្យជ្រប់មុខនឹងកដើម្បីបំពេឲ្យគេងនាងក្រមុំដេកលក់យ៉ាងស្រួលពិតមែនជាខណៈតែមួយដែលដាមានតេមករុកល្មមញ៉ាំអីគេទទួលហៅកូននិយាយតិចៗខ្លាចថារំខានការដេកពួនរបស់នាង
បរិការប្រជុំត្រៀមរួចរាល់ហើយដាមីនប្រាប់ទោះនេះមិនមែនជាលើកដំបូងដាលីអូណេប្រជុំតាមទូរស័ព្ទតែក៏តិចដងណាស់ដែលធ្វើបែបនេះបើមិនមែនជាមូលហេតុចាំបាច់ឬមានការងារត្រួតគ្នាតែលើកនេះដាសាតែច្វាយធ្វើដំណើរទៅតាមអនាគតនៃស្រីសានឆេះដល់តៃវ៉ាន់តែក៏ចម្លែកចិត្តដូចគ្នាតែពេលដឹងថាជារឿងរបស់ដាលីទើបយល់បានមិនចាប់និយាយមកខ្ញុំល្វីតិចតួចឃើញស្រីតាច់ដេកលក់យ៉ាងស្រួលក៏នឹកងងុយខ្លះហើយបាទតែថាសិនញ៉ារីតាដាលីយ៉ាងម៉េចហើយមនុស្សចំណិតមិនជឿជាក់ថាអ្នកស្រីសានឆេះនឹងលោឡាយ៉ាងម៉េចខ្លះកំពឹងកេងអស់រិតហើយលីអូណេសាយប្រាចង់ម្រាមដៃអង្អែតផ្ប៉ានាងដល់ការឆ្លក់វង្វេងមិនចង់ជឿថាខ្លួនឯងមកលងអ្វីជាពោះស្រីតូចច្រឡឹងម្នាក់នេះអោះម្យ៉ាងទៀតជួយហៅប្រពន្ធខ្ញុំម្ដងទៀតថាសិនញ៉ារ៉ាសានឆេះមិនមែនជាសិនញ៉ារីតាហើយចេះសេះកំឡោះប្រាប់ដែរសម្លេងត្រឹងដាមៀងក៏បានតែសាយហើយដែរចូលបន្ទប់ប្រជុំធ្វើសញ្ញាតាមដៃប្រាប់ថាពេលនេះចៅវាយកំពុងនិយាយទូរស័ព្ទនឹងត្រៀមប្រជុំបានហើយដល់លៀភ្ញាក់ម្ដងទៀតក៏ទៅរសៀលនាងបាក់ភ្នែកដល់ភាពងក់ងុយហើយឃើញថាលីអូណេជ្រប់មុខនឹងកញ្ចឹងករបស់នាងហើយក៏អាប់ចកេះសឹងតែកំរាក់មិនបានពេលកន្លះខ្លួនម្ដងទៀតទើបនាងត្រូវនៅក្នុងរង្វង់ដៃរបស់គេជំនួសភ្ញាក់ហើយឬលីអូណេសួរទាំងដល់នៅបាត់ភ្នែកស្រីទៅផ្កាដល់លៀភ្ញាក់បន្តិចតែក៏មិនបានឆ្លើយអ្វីចម្លើយចិត្តដល់ភ្ញាក់មកនៅលើក្រែគិតថាតែគិតថាលីអូណេប្រហែលជា3ម៉ោងទើបមិនគិតអ្វីច្រើនប្រែសុំគេបន្តបន្តិចទៀតចាំយើងចេញទៅខាងក្រៅជាមួយគ្នានៅកំឡាប់ប្រាប់ទៅងោកងុយធ្វើឲ្យថ្ពាល់ថ្លារបស់អ្នកស្ដាប់ក្តៅភេភេខ្ញុំជាប្រពន្ធលោកតាំងពីអង្កលលីអូណេសាន់ឆេះនាងគិតហាក៏រហ័សខ្ជិបមាត់ពេលអ្នកកំឡាប់បើកភ្នែកកែភ្នែកពោះជូរក្រៀមមានពន្លឺស្រស់ស្រាយញញឹមពព្រាយពេលបើកភ្នែកហើយមានរាងតូចច្រឡឹងក្នុងរវឹងដៃដូចដែលធ្លាប់ស្រមៃទុកមករហូតចង់ដល់លេងមែនទេទៅមើលខអាមុនក៏បានមានគេយកមកហើយចង់គេបន្តបន្តទៀតនាយចាប់លីអូណេក៏បាត់ភ្នែកចិត្តលក់ទៅហើយដាលីមើលដល់ការចាប់ដាច់ចិត្តហើយក៏ប្រាប់ដៃអង្អែតផ្ោរបស់គេលេងតែអ្នកកំឡោះធ្ងោមិនព្រមបាក់ភ្នែកទៅរុញដៃគេចេញនាងក្រោកចុះពីក្រែមើលទៅជុំវិញបន្ទប់ក៏ឃើញថង់ក្រដាស់មានទៀងជារង្វង់ដាក់នៅលើឥដ្ឋក្រៅពីនោះក៏មានថង់ក្រដាស់ជាច្រើនទៀតទុកនៅជិតជិតគ្នាទៅដើរទៅមើលនាងក្រមុំញញឹមពេលឃើញថាជាឈុតស្អាតពីរបីឈុតមានឈុតក្នុងឈុតដំណេកគួរឲ្យស្រឡាញ់រួមទាំងទឹកអប់គ្រឿងសម្អាងនិងមានស្បែកជើងកាយចោតស្អាតស្អាតទៀតផងនាងងាកទៅមើលអ្នកដែលត្រៀមឲ្យជាការអរគុណហើយដើរទៅតាំងចិត្តដេកទ្រប់លើអ្នកដែលកំពុងដេកលក់ពេលបានលើសំឡេងរាជសីកំឡោះធ្ងោក៏កាន់តែចង់ញាស់នាងថាថ្ពាល់របស់គេខ្លាំងខ្លាំងជាការអរគុណមិនហ៊ានធ្វើបែបនេះពេលដែលគេដឹងខ្លួននោះទេមិនចង់ប្រមចារីដែលខំថ្នាក់ថ្នមមកពេញមួយជីវិតប្រហែលត្រូវគេប្លន់ទៅដោយមិនបានតាំងខ្លួនមិនខាន់តែទោះជាបាត់ដូចរវឹកដែររបស់លីអូណេក៏អាប់ចង្កេះនាងដល់ការហួងហែងនិយាយរអ៊ូរអ៊ូដល់មិនព្រមបើកភ្នែកមកកែជើចាត់លលេខណាក់បងម្លេះភ្ញាក់ក៏បានភ្ញាក់ហើយមិនបានថាអីបន្តិចផងដាលីសាយបិទភ្នែកជ្រប់មុខនឹងដំទ្រង់ធំទូលាយស្ដាប់សំឡេងបេះដូងលោតរបស់គេពេលរើបំរាស់មិនរួចដាលីក៏បានតែត្រៀមចិត្តចាំទទួលគេរឿងមកដល់ដំណាក់កាលនេះហើយគិតថាលីអូណេលប្រហែលមិនធ្វើបាប
ឲ្យខូចចិត្តនោះទេលីអូណែលនៅតែងក់ងុយក្នុងខ្សែភ្នែករបស់ដាលីមានអារម្មណ៍អាណិតស្រឡាញ់គេខ្លាំងជាងមុនមានអារម្មណ៍ថាខ្លួនឯងមិនមែនជាអ្នកដែលចាំទទួលពីគេតាមម្ចាស់នោះទេតែអាចចាំជួយគេបានដូចគ្នាពេលនេះលីអូណែលមកជិះទឹកលេងកើកុនសម្រាប់នៃបង់ជីណេវ៉ាសប្បាយចិត្តដែលនាងក៏មានអារម្មណ៍រំភើបពេញចិត្តអង្គើនៅក្បែរអាប់ចង្កឹះនាងមិនព្រមលេងគេមើលដាលីដែលលើកទូរស័ព្ទថតយកសម្រស់ស្រស់ស្អាតនោះទុកក្នុងការចងចាំដោយការកប់ចិត្តចង់ញ៉ាំអីជាពិសេសទេលីអូណែលសួរនៅចិត្តស្រីតូចព្រមទាំងថាបក្បាលនាងយូយូម្ដងដល់ថ្នាក់ដាលីខ្ជិល55បណ្ដាលឲ្យគេធ្វើតាមចិត្តស្អីក៏បានស្រីតូចផ្កាដាលីឆ្លើយពេលនេះចាប់អារម្មណ៍សម្រស់នៅចំពោះមុខដល់ថ្នាក់ភ្លេចអស់គ្រប់ចាំងអ្នកកំឡោះមិនសូវពេញចិត្តដាលីមិនចាប់អារម្មណ៍គេតែក៏ព្រមចំពោះដាលីព្រោះយូយូម្ដងតើបាននាំនាងមកដើរលេងខាងក្រៅកាលពីមុនក៏ធ្វើឲ្យនាងក្រមុំឈឺខ្លួនច្រើនមកហើយធាតុអាកាសតិចហើយទៅវិញល្អទេអ្នកនិយាយធ្វើសម្លេងលាក់គំនួយធ្វើឲ្យដាលីងាកខ្វាប់ទៅមើលហើយត្រូវគេលួចថាបត្រង់បបោមាត់ខ្លាំងខ្លាំងតើតើបានចេញមកខាងក្រៅនឹងឯងសម្លេងសតុនប្រកែកមិនយល់សោះថាគេហួងហែកបារម្ភស្អីណាស់ណាពេលមិនធ្លាប់គូសវាក្តីសម័យថាចង់បានបរោះជាទីស្រឡាញ់បែបនេះតែដល់ពេលជួបពិតប្រាកដក៏តានតឹងមិនតិចព្រោះមិនថារឿងតូចធំយ៉ាងម៉េចក៏គេតាមមើលថែយ៉ាងតឹងរឹងគ្រប់ពេលក៏បានតែបើសិនអាកាសធាតុត្រជាក់ជាងនេះត្រូវតែទៅវិញហើយក្រែដាត់ឆេះកាប់អាសាយនាំតែអំពុលទុកសំដីដើមើលទៅដូចជាការព្រួយបារម្ភរបស់លីអូណែលស្ដាប់ទៅគ្មានអ្វីលាក់បង្កប់តែទឹកមុខខ្សែភ្នែករបស់អ្នកកំឡោះប្រាប់គ្រប់យ៉ាងថាគេកំពុងគិតអ្វីក្នុងចិត្តដែលការចិនឆ្អិនទៅដាលីលួចក្តីចង្កេះកេះខ្លាំងៗធ្វើឲ្យលឺសំឡេងធ្វើពុតជាស្រែកធ្ងោហួសកាសពិតទៅគួរឲ្យចង់វាយខ្លាំងណាស់ទីបំផុតពេលកុយគុនសម្រាប់របស់បង់ជីណេវ៉ាតលតែពេញចិត្តហើយលីអូណែលក៏នាំស្រីតូចឡើងច្រាំងដើម្បីនាំទៅញ៉ាំអាហារពេលល្ងាចនៅហាងដែរកក់ទុកហើយសម្ដៅទៅកន្លែងស្នាក់បន្តលោកនេះដាលីជាអ្នករួញខ្លួនព្រោះស្ថានភាពក្នុងពេលនេះចូលទៅខាងរាជសេកំឡោះថែមទាំងគេក៏ត្រេកកាមខ្លាំងណាស់ក្រៅពីនោះគ្មានអ្នកណាចូលមករំខានងាយៗទេហើយខាងអ្នកផ្ទះក៏ព្រមឲ្យគេនាំនាងមកទីនេះដោយការពេញចិត្តទៀតផងលីអូណែលដឹងច្បាស់តែធ្វើពុតជាមិនដឹងមិនឮតែទីបំផុតក៏ត្រាំឃើញទឹកមុខផ្អាប់ផ្អើលរបស់នាងក្រមុំមិនបានទើបថាបថ្ពាល់ថ្លាហើយប្រាប់ឲ្យសប្បាយចិត្តព្រះជាម្ចាស់ដាត់ឆេះប្រាប់ខ្លួនឯងមិនមែនឬថាចង់មានអ្វីជាមួយគ្នាពេលជប់ប្រចាំពេញបរមីនៅមាត់បឹងថ្ងៃនេះនៅសិនក៏បានកុំធ្វើមុខបែបនេះអីស្រីស្អាតមុខរបស់ដាលីក្រហមងៀងទាំងអៀនទាំងខ្មាស់ទាំងខឹងដកគេមើលឃើញថាជារឿងកំ pl ែង
បំរះខ្លួនចាញ់ពីរវងដៃរឹងមាំហើយប្រង់ដៃចូលបន្ទប់ទឹកតែក៏ត្រូវភ្ញាក់ព្រឹសពេលលេអូណែលទះកប៉ែគូខ្លាំងខ្លាំងនាងងាកខ្វាប់ទៅមើលក៏ត្រូវគេសាច់ដាក់គឺគឺស្រីស្អាតងូទៅថកាចង់ទះលេងនឹងណាអ្នកកំឡោះសាយពេលនាងក្រមុំស្ទុះមករកហើយខំដៃគេមួយទំហឹងគេស្រាយធ្ងោហួសពីការពិតតែដាលីក៏ពេញចិត្តនឹងដកមាត់ចាញ់បន្សល់ស្នាមថ្មីដែលមានឈាមឲ្យឃើញបានច្បាស់លីអណែក៏វិក្បាលតែម្នាក់ឯងមើលទៅពេញចិត្តខ្លាំងក្លាពិតមែនទៅបានជាមានក្តីសុខគ្រប់ពេលដែលត្រូវនាងធ្វើដាក់បែបនេះដាលីធ្វើមុខមិនសូវពេញចិត្តពេលឃើញថាលីអណែនៅលើក្រេអ្នកកំឡោះទះបាត់ដៃត្រង់កន្លែងទំនេរក្បែរខ្លួនដើម្បីប្រាប់ថាជាកន្លែងដេករបស់នាងតែក្នុងពេលដែលគេប្រាប់យ៉ាងច្បាស់លាស់ថានៅមិនតន់ចង់បបាក់ទឹកចិត្តពេលនេះទើបអាចទុកចិត្តបានមកកេចបានហើយប្រពន្ធសម្លាញ់សម្លាញ់ក៏លោប្រាប់បែបអវកទៅស្រីតូចដែរទៅរកហើយធ្វើមុខដាក់ដល់ការមិនពេញចិត្តខ្ញុំជាប្រពន្ធលឹកតាំងពីពេលណានាងកំហុសដាក់ហើយក៏បានលឺសម្លេងសាច់ដែលស្ដាប់មើលទៅមិនធ្លាប់ធ្វើឲ្យមានអារម្មណ៍រីករាយសោះចង់ធ្វើពេលនេះយកដែរទេពេលត្រូវគេគម្រាមបែបនោះដល់លាក៏មិនហ៊ានសម្ដែងរិទ្ធតើដាឡាងក្រេដល់ការស្ដាប់បង្គាប់ប្រកាសណាស់ថាត្រូវគេអប់យ៉ាងណែនសភាពរបស់លីអូណែលមើលទៅល្វើយដែលមានច្រើនថ្ងៃហើយព្រោះគេដេកលក់បន្តពីនោះមិនយូរប៉ុន្មានតែអ្នកដែលដេកមិនលក់គឺដាលាដែលមិនដឹងថាអនាគតរបស់ខ្លួននឹងខ្លាចជាយ៉ាងណាបន្តពីនេះនាងគិតច្រើនដល់ថ្នាក់ដេកមិនលក់ព្រមទទួលថានេះជាហេតុការណ៍ដំបូងដែលធ្វើឲ្យគិតច្រើនឡើងឈឺក្បាលព្យាយាមបាត់ភ្នែកតែក៏បានលឺសំឡេងរោពីសាតាមឡាញព្រោះគិតថាជារបស់ខ្លួនទៅលូកដៃទៅស្រវ៉ាលើក្បាលតែបែរជាស្រវ៉ាចំទូរស័ព្ទដៃរបស់អ្នកកំឡោះទៅវិញព្រោះតែជាម៉ាក់តែមួយទៅធ្វើនឹងក្រុមចាច់អានសានោះដោយមិនដឹងថាជារបស់លីអូណែលសាដបដែរត្រូវផ្ញើមកធ្វើឲ្យដាលាភាំងនាងនៅឆ្ងាយពីគេមួយខែហើយទៅមិនដឹងថាលីអូណែលមានសម្បត្តិភាពជាមួយអ្នកណាខ្លះនៅរយៈពេលដែលមិនបានជួបគ្នាចាំបានភ្លាមថាម្ចាស់សាដែលផ្ញើមកនោះគឺជាមនុស្សម្នាក់គឺជាមនុស្សស្រីតែម្នាក់ដែលព្យាយាមបើកឲ្យនាងដើរចេញពីលីអូណែលសាន់ត្រាខ្ញុំមានផ្ទៃពោះប៉ិតមែនខ្ញុំគួរធ្វើយ៉ាងម៉េចល្អក្រៅពីសាដែលធ្វើដល់លីភាំងហើយរឿងដែលធ្វើឲ្យស្លុតខ្លាំងជាងនោះគឺរូបភាពលទ្ធផលនៃការពិនិត្យដែលសាន់ត្រាផ្ញើមកឲ្យដែរពេលពិនិត្យមើលក៏ឃើញថាស្រីម្នាក់នោះក៏ពឹងមានផ្ទៃពោះប៉ិតមែនឯកសារនៅចំពោះមុខធ្វើឲ្យកាយភ្នែករបស់ដាលីស្រវាំងទឹកភ្លេចហោដល់ភាពតានតឹងនិងវេទនាចិត្តនាងអានអ្វីសឹងមិនចេញដៃជើងញយដល់ថ្នាក់ទូរស័ព្ទក៏ញយតាមដែរសាន់ត្រាច្បាស់ជួយឆ្លៃបន្តិចមកសូមតាខ្ញុំខ្វល់ខ្លាំងណាស់សាន់ត្រាច្បាស់សាន់ត្រាខ្ញុំមិនសារណាទៀតទេក្រៅពីលោកសាន់ត្រាកំពុងសរសេរផ្ញើសារមកខណៈដែលដាលីមិនដឹងថាធ្វើយ៉ាងម៉េចពេលងាកទៅមើលអ្នកក្បែរខ្លួនក៏ឃើញថាលីអូណែលនៅតែដេកលក់គ្មានសញ្ញាថាភ្ញាក់សោះចំណុចការលេខារបស់លីអូណែលនៅតែផ្ញើសារមកជាបន្តបន្ទាប់ដាលីមិនដឹងធ្វើយ៉ាងណាតែក៏ដឹងច្បាស់ថាអ្នកមកខាងទីកំពុងអន្ទះសារខ្លាំងមិនចង់ប្រហែលមិនតេតើងមករកអ្នកកំឡោះក្នុងពេលយប់ជ្រៅបែបនេះនោះទេនាងជូតទឹកភ្នែកហើយក៏លើកដៃកេះអ្នកកំឡោះហើយដាស់គេឲ្យភ្ញាក់លីអូណែលលើកដៃញីភ្នែកនិងមើលមកស្រស់ដែលភាពមិញមាំងដាច់ឆេះសម្លេងកលលងូរងោលើកដៃស្ទាបថ្ពាល់រលងពេលប៉ះស្បែកថ្ពាល់ដែលសើមក៏ចំណាចិត្តមានឬអីលីអូណែលស្ទើរក្រោកហើយក៏លើកស្រីតូចអស់អង្គុយគេស្វាងងុយចេះ
រារកកងតាក់ភ្លើងបន្តពីនោះក៏ឃើញកាយភ្នែកមូលខ្លំរបស់នាងក្រមុំយំធ្វើអីគេក៏សាបមុខស្រះប្រាម្រាមដៃជូតទឹកភ្នែកចេញពីថ្ពាល់រលោងដាលាគិតភ្នែកទៅធ្វើគេមានអារម្មណ៍មិនសប្បាយចិត្តកាន់តែខ្លាំងដាច់ឆេះកាត់អីអ្នកកំឡាប់ព្យាយាមសួរដោយសម្ដីស្រទន់ពេលឃើញថាទឹកភ្នែកនាងហូរកាន់តែខ្លាំងក៏មិនសប្បាយចិត្តដាលារលាស់ដៃចេញពីការក្តោបរបស់លីអូណេលហើយក៏ចុះពីក្រេយ៉ាងស្ងៀមស្ងាត់ចង់ចុះបន្ទប់ទឹកបាទរាជសីកំឡោះធ្ងោទទួលហើយក៏ជួយគ្រាស្រីតូចគ្រប់ពេលហាក់ដូចតែរត់ដើរជួយខ្លួនឯងមិនបានមានអ្នកផ្ញើសារតាមឡានចូលមកលោកឆៃមើលទៅខ្ញុំចុះបន្ទប់ទឹកសិនដាលាឆ្លៀតឱកាសពេលដាលីអូណេលកំពុងងាកឆ្វេងងាកស្ដាំដើរចុះបន្ទប់ទឹកនៅកំឡោះតាមនាងមិនតាន់ពេលយកទូរស័ព្ទមកមើលតាមសម្ដីរបស់នាងគេក៏បាក់ភ្នែកធំធំពេលឃើញថាជាសានត្រាដែលផ្ញើសារមករុកស្លាប់ហើយលីអូណេលក្រវិក្បាលពេលដើររឿងចេញបានព្រាបព្រាលហើយថាហេតុអ្វីទើបដាលីយំឡើងហើមភ្នែកបែបនេះទោះជាមិនសប្បាយចិត្តតែគេក៏អត់ញញឹមមិនបានព្រោះបាត់ដាលីដល់ថ្នាក់សម្រាប់ទឹកភ្នែកបែបនេះបង្ហាញថានាងក៏មានអារម្មណ៍ចំពោះគេដូចគ្នាមិនមែនមានអារម្មណ៍តែម្ខាងពេលចុចអានសារមុនមុនហើយក៏យល់គេផ្ញើសារតបទៅសន្ត្រាថានឹងតេតឹងទៅវិញបន្តពីនោះក៏ដើរទៅចាំដាលីនៅមុខបន្ទប់ទឹកដោយចិត្តត្រជាក់អេសម្លេងសត្វអូទានពេលដើរទៅបកដាំទ្រុងរបស់លីអូណែលមួយទំហឹងនៅកន្លោះចាប់កាញ់ដៃទៅសងខាងរបស់នាងចាប់មុនពេលនាងដួលហើយឈឺខ្លួនទៀតស្លាក់ស្លាតពិតមែនដាច់ឆេះនៅកន្លោះថាដល់ការអាណិតស្រឡាញ់តែដាលីនៅតែមានអារម្មណ៍មិនពេញចិត្តមិនប្រមើមកគេសើបបែតតាមមួយផ្លែតលីអូណែលរួញច្បកដាក់ដល់ការគ្រឹកខ្នាញ់ហើយក៏បៃស្រីតើទៅរកគ្រែដូចមុនប្រច័ន្ទឬគេសួរដល់គ្មានក្បាលគ្មានកន្ទុយធ្វើឲ្យដាលីភ្ញាក់ព្រើតបែដងក៏លឹកដូចដាក់ហើយសម្លឹងមើលគេដល់ការមិនពេញចិត្តគឺពិតតើបើមិនប្រច័ន្ទមិនក៏ងក់ងក់បាត់នេះថាហើយគេក៏ថាបើមាត់តូចថ្នមថ្នមដោយត្រូវការរំខានចិត្តសន្ត្រាមកប្រឹក្សារឿងមានផ្ទៃពោះលីអូណែប្រាប់ទោះជាសួរឡើងស្គួតទឹកមាត់ក៏នាងក្រមុំប្រហែលជាមិនព្រមនិយាយទឹកមុខងើងងក់នោះធ្វើឲ្យគេចង់ញាស់កាន់តែខ្លាំងតែសន្ត្រាមិនបានមានផ្ទៃពោះជាមួយនឹងលោកប្តីទេនាងមានសង្សារហើយក៏មានបញ្ហាជាមួយសង្សារតិចតួចដែរទើបនាងមកប្រឹក្សាជាមួយបងហើយស្រីមិនដឹងក៏ប្រាប់ពាក្យប្រឹក្សាឲ្យបងពេលដែលចង់ទៅរកប្រពន្ធនៅតែវ៉ាន់នោះអីគេអធិប្បាយបណ្ដាហើយក៏លួចថាប់នាងបណ្ដាដល់ថ្នាក់ដាលីចាប់ដាំធុញព្រោះមិនដឹងថាគេចង់អធិប្បាយឬចង់លូកលាន់នាងឲ្យប្រកាសបើនៅសន្ត្រាមិនបានមានអ្វីជាមួយគ្នាពិតមែនដាច់ឆេះរឿងកាលពីមុនគឺជាកាលពីមុនតែពេលនេះគ្មានអីពិតមែននៅកំឡាប់ព្យាយាមលងលោមចង់ចូលទៅនៅក្នុងបេះដូងរបស់នាងខ្លាំងណាស់ព្រោះនឹងបានដឹងពីរឿងរ៉ាវក្នុងចិត្តមិនអោយចាប់ជាពាក់ចិត្តបែបនេះថាដាលីមានអារម្មណ៍យ៉ាងម៉េចលោកធ្លាប់ថាបនាងដាលីសួរកែភ្នែកក៏មើលមីទៅឆ្ងាយគ្រាន់តែគិតថាលេអូណេលធ្លាប់ថាបសន្ត្រាស្រីស្អាតម្នាក់នោះបែបជ្រៀលជ្រែកក៏និយាយមិនចាញ់ទៅហើយវាអត់នឹងយកមកធៀបមិនបានចំពោះខ្លួនឯងក្នុងពេលនេះអត់ទេលីអូណេលបដិសេធដោយសម្ដីនឹងព្រោះគេមិនធ្លាប់ថាបអ្នកណាស្រាប់ទៅហើយក្រៅពីស្រីតូចផ្កាដាលីក្នុងរវឹកដៃម្នាក់នេះគេទាំងស្រឡាញ់ទាំងលងចង់អោបថើបពេញរាងកាយថែមទាំងចង់បំរើសេវាកម្មពិសេសទៀតផងលោកធ្លាប់អោបនាងនាងយកចាប់នាងក៏ឈឺចាប់ខ្លួនឯងដាលីក៏អត់មិនបាននឹងខំខ្លួនឯងដែលយករឿងទាំងនេះមកនិយាយអ្នកកំណត់រដាក់របស់បដិសេធមិនបានគេមឹកមុខស្រស់ដល់ការអង្វរកតែឃើញថានាងយំទៅហើយហើយលោកក៏មានអីអីជាមួយនាងដែលលោកអោបខ្ញុំក៏ធ្លាប់អោបនេះផ្សេងមុនទៅហើយទោះជាមិនចង់កោះកកាយរឿងចាស់មកនិយាយតែរយៈពេលនេះដាលីមានអារម្មណ៍ទន់ខ្សោយនិងភ័យស្រួយខ្លាំងណាស់ដាច់ឆេះស្បាត់បានបើដឹងថាបងនៅបានជួបអូនពេញមួយជីវិតនេះបងនឹងមិនខូចខ្លួនឲ្យអ្នកណាទាំងអស់ក្រៅពីអូន
លីអូណែលធ្ងោចង់តែជុំដល់ត្រូវមកលឺអ្វីបែបនេះមិនដឹងតែរឿងថានេះសំខាន់ខ្លាំងប៉ុណ្ណាមនុស្សដូចលីអូណែលសានឆេមិនធ្លាប់អង្វរសុំការយោគយល់ពីអ្នកណាទោះគេជាផ្លេបយឆ្លងកាត់មនុស្សស្រីច្រើនតែក៏គ្មានអ្នកណាដែលអាចធ្លាក់ក្នុងចិត្តដូចជាស្រីតូចមុខស្រស់ដែលមិនធ្លាប់លូកលាន់សុបឯតែម្ដងគេធ្វើបានត្រឹមតែអាប់ត្រឹមតែថាប៉ុណ្ណោះទាំងដែលអាចឆ្មាក់យកធ្វើជាសម្បត្តិរបស់ខ្លួនបានងាយតែគេក៏ប្រកិតយុសមិនចង់បង្ខំចិត្តឲ្យនាងហូរទឹកភ្នែកមិនស្មានតែថាស្រីតូចផ្កាដាលីមុខស្រស់មកខូចចិត្តសុបឯតែរឿងការពីអតីតរបស់គេបែបនេះបាទថាឈឺបេះដូងគឺឈឺដូចគ្នាតែមោទនភាពវាមានច្រើនជាងព្រោះក្នុងអារម្មណ៍របស់គេក៏មិនខុសគ្នាមិនចង់ឲ្យអ្នកណាមករញ៉េរញ៉ៃជាមួយស្រីតូចព្រោះបើមានប្រកាសជាមានរឿងធំខ្ញុំមិនដឹងថាកាត់អីហាត់អីទៅកំហុសដាក់លោករហូតនាងក្រមុំលើកដៃជូតទឹកភ្នែកដល់គូឲ្យអាណិតស្រឡាញ់លីអូណែបានតែញញឹមនឹងថាផ្ដិតទឹកភ្នែករបស់នារីក្នុងដួងចិត្តអាប់ក៏សាប់ក្នុងរវាងដៃដើម្បីឲ្យនាងសប្បាយចិត្តមិនអីទេបងនាំអូនមកហាក់ដូចលួចនាំមកបែបនេះមិនចម្លើយទេដល់អូនខឹងតែកុំជុំអីលីអូណែនៅតែមិនសប្បាយចិត្តនាងយំឡើងក្រហមភ្នែកអស់ខ្លាចថានឹងឈឺទៀតរឿងមនុស្សស្រីគ្មានពិតមែនជឿចិត្តបងចាស់គ្មានអ្នកណាពិតប្រកបក្រៅពីផ្កាដាលីសំណាប់ចិត្តម្នាក់នេះអ្នកកំឡោះនិយាយដល់សម្លេងផ្អែមល្ហែមខ្លាំងណាស់តែបេះដូងរបស់នាងក្រមុំនៅតែឈឺចាប់ដៃតើចាប់ដៃរឿងមុំចប់យំអណ្ដើកអណ្ដប់ដល់ថ្នាក់ធ្លាក់ស្មាទាំងសងខាងញោតាមខ្លាចគ្រប់ចាំងខ្លាចថាបើភ្លេចខ្លួនប្រហែសចិត្តប្រហែសកាយឲ្យគេនឹងត្រូវគេបបងចាល់មិនអើពើដោយស្រីផ្សេងរបស់គេថ្នាក់សន្ត្រាមានសម្រស់ស្រស់ស្អាតថ្នាក់នោះនៅត្រូវគេបបងតោះតែដាក់យ៉ាងសោះក៏ក្រាស់ចាស់ស្រីមកស្រស់ទន់ភ្លន់ស្បែកស្ដាងដូចនាងជាស្រីធម្មតាម្នាក់ធៀបអ្វីបានខ្ញុំខ្លាចនាងយកអណ្ដិតអណ្ដក់ទឹកភ្នែកនៅតែហូរមិនឈប់លីអូនេះក៏ជ្រួលចាំចាប់គិតថានិយាយគ្នាយល់ហើយតែក៏មិនដឹងថានាងកំពុងខ្វះចិត្តពីអ្វីទៀតរនុមិនបង្ខំទេរឿងនោះបងមិនបង្ខំទេសັດឆេះចង់ឲ្យថ្ងៃណាក៏ឲ្យទៅចង់ឲ្យរៀបការមុនសិនក៏បានតែឈប់យំបែបនេះទៅរាជសេកកំឡោះមានទឹកមុខប្រកបជានឹងអវកដាលីក៏ចាប់ផ្ដើមមួម៉ៅខ្លួនឯងទឹកងក់ក្បាលជាការឲ្យពាក្យសន្យាឲ្យចង់គេងទៅថ្ងៃនេះដល់ពេញមួយថ្ងៃហើយរវងដៃរងមុំអាប់ក៏សាប់ដើម្បីបំពេឲ្យគេមិនយូរប៉ុន្មានពួកគេក៏លងលក់ក្នុងរវងដៃរបស់គ្នាដែរគៀកកាយហាក់ដូចជាគ្មានអ្វីមកពង្រត់ចាញ់ពីគ្នាបានលោកដាមៀននិងនាងសន្ត្រាមកទីនេះឬដល់លាសួរបច្ចៈពេលលីអូណែលប្រាប់ខណៈដែលញ៉ាំអាហារចិត្តត្រង់ជាមួយគ្នាក្នុងហាងប៉និតថាមនុស្សចំណិតនឹងជាមួយការលេខាធ្វើដំណើរមកដល់ជាណេវ៉ាហើយមែនមានប្រជុំបងឲ្យដាមៀនចូលប្រជុំជំនួសតើសន្ត្រាមកធ្វើជាជំនួយការដែរគេប្រាប់យ៉ាងប្រឹងប្រយ័ត្នខ្លាចថាធ្វើឲ្យដាលីខូចចិត្តត្រូវហូរទឹកភ្នែកទៀតមែនឬស្រីតើនិយាយតែប៉ុណ្ណឹងហើយក៏អានមកជ្រុបជាលីអូណែលដែលមិនសប្បាយចិត្តដោយអារម្មណ៍របស់សំណាប់ចិត្តមិនចាញ់ចង់អធិប្បាយអ្វីម្យ៉ាងតែក៏ខ្លាចថាធ្វើឲ្យនាងខឹងលើដើមដាលីអានមកជ្រប់ព្រមទទួលថាខ្លួនឯងស៊ូនឹងមនុស្សស្រីដែលមានឈ្មោះថាសន្ត្រាមិនបានប្រធានរឿងការពីលើកមុនដែលស្រីម្នាក់នោះបោកឲ្យត្រឡប់ទៅតៃវ៉ាន់លីអូណែលក៏មិនធ្វើអ្វីព្រមឲ្យធ្វើការក្បែរកាយបន្តតែងតែប្រាប់ថាស្រីម្នាក់នោះមានភាពសំខាន់ចំពោះគេខ្លាំងដល់ថ្នាក់ជ្រៀតជ្រែកមិនបានទោះក្រាន់តែជារឿងតាងារតែបេះដូងក៏ឈឺចាប់ខ្លាំងណាស់សន្ត្រានឹងលាឈប់ពីការងារខាងនេះហើយបងមិនបានបញ្ជាឬកំហុសកាពីលើកមុនរបស់នាងទេបងអូនចង់សួរថាហេតុអីទៅស្រីម្នាក់នោះនៅតែធ្វើការជាមួយបង
លីអូណែលប្រាប់បែបបញ្ឆិតបញ្ឈៀងព្រមទាំងលបបន្ធូរខ្យល់ដង្ហើមពេលឃើញថាដាលីរសាយភាពតានតឹងខ្លះហើយការងារដែលនាងធ្វើក៏ទុកចាំមិនបានដាត់ឆេះខឹងដែរទេរីចសៃកំឡោះកលារាងកាយជាកូនឆ្មានឹងញាក់ញាក់ដើម្បីសុំការយកជិលខ្ញុំមិនហ៊ានទេវាជារឿងផ្ទាល់ខ្លួនរបស់លោកខ្ញុំថាស្អីបានមុខស្រស់សោកសៅខ្លាំងធ្វើឲ្យលីអូណែលចង់ក្រោកពីកៅអីបីនាងទៅបន្ទប់ដេកហើយអធិប្បាយគ្រប់យ៉ាងតល់ទៅនាងជុលតែក៏ធ្វើបែបនោះមិនបានព្រោះនៅក្នុងហាងអាហារមានមនុស្សច្រើនណាស់ខ្លាចខ្លាំងណាស់ថាធ្វើឲ្យនាងជុំការងាររបស់បងគឺការងាររបស់អូនណាដាច់ឆេះកុំអីចឹងអីកុំជុំបែបនេះអ្នកកំឡោះនិយាយដល់ការអន្តរសាបើត្រឡប់ទៅវេលាបាននឹងកាត់ផ្តាច់សម្បត្តិភាពជាមួយសន្ត្រាឲ្យដាច់ស្រេចនឹងមិនបាច់មានបញ្ហារញ៉េរញ៉ៃតាមមកឲ្យស្ទាក់ស្ទើរចិត្តបែបនេះពេលនោះគេមិនចាប់អារម្មណ៍សន្ត្រាក្រោយពេលដែលនាងតាំងចិត្តធ្វើឲ្យដាលីយល់ច្រឡំហើយត្រឡប់ទៅតៃវ៉ាន់ការងារគ្រប់យ៉ាងគេបញ្ជាតាមដែលមានឲ្យប្រាប់ឲ្យស្រីម្នាក់នោះលាឈប់ពីតំណែងការពិតគេតាំងចិត្តចង់ឲ្យលាឈប់ភ្លាមៗតែមនុស្សជំនិតចំតោះថាការងារនៅរៀងស្ទះច្រើនយ៉ាងបើសន្ត្រាលាឈប់ពេលនេះអាចនឹងធ្វើមានបញ្ហាមកតាមក្រោយបូករួមនឹងពេលនោះបណ្ដោយឲ្យស្រីតូចដាលីត្រឡប់ទៅតៃវ៉ាន់ទៅព្យាយាមមិនចាប់ចំពាក់ចិត្តអ្វីទៀតថែមទាំងស្រីម្នាក់នោះនៅមកលេងលខោនដាក់មកសំពាកប្រឹក្សាទៅរឿងវាប្រតិប្រទៀងប្រទង់គ្នាមកដល់ពេលនេះអត់គិតមិនបានថាខ្លួនអញពិតជាល្ងីល្ងើខ្លាំងណាស់ហើយតើបតែភ្ញាក់ដឹងខ្លួនថាត្រូវការតែស្រីផ្កាដាលីតែម្នាក់ប៉ុណ្ណោះគ្រប់យ៉ាងរបស់សនឆេនក្នុងខ្លាចជារបស់អូនបងអរៀបការជាមួយបងចង់បានអ្វីចង់ផ្លាស់ប្ដូរពេលណាបងនឹងមិនប្រកាច់មិនជំទាស់សបីមួយម៉ាត់ឬរបស់សន្ត្រាស្បាត់ថានឹងឈប់ហើយមិនពាក់ព័ន្ធមិនរញ៉េរញ៉ៃទៀតទេចាប់ខែនេះនាងទៅហើយកុំគិតច្រើនកុំជុំលីអូណែលនៅអង្គុយក្បែរអប់ជាកេះជោគចិត្តធ្វើឲ្យភ្ញៀវដែលនៅក្នុងហាងអាហារនាំគ្នាមើលដល់ភាពឆ្លក់វង្វេងមិនគិតថាបារររូបសង្ហាព្រៀបដូចទេវបុត្រក្រិចមានរាងកាយពិតប្រកបថែមទាំងនៅមើលថាយកចិត្តទុកដាក់ស្រីម្នាក់ដែលភាពទន់ភ្លន់គួរឲ្យឆ្លក់វង្វេងទៀតផងដោយជារូបគំនូរនៅក្នុងរឿងប្រេងនិទានច្រើនជាងការប៉ັດដាំមកឃើញក្នុងពេលនេះមកពីបងគិតស្ទាក់ស្ទើរខ្លួនឯងមនុស្សស្រីម្នាក់នោះគិតអក្រក់ចំពោះអូនតែបងបាច់ជាមិនចាត់ការឲ្យដាច់ស្រេចមិនបានចាត់ការអ្វីឲ្យដាច់ស្រេចបងដឹងថាអូននៅខឹងកុំតាន់ឈប់ខឹងក៏បានតែបងចង់ប្រាប់អូនថាអូនមានសារៈសំខាន់ជាងគេសម្រាប់បងមានត្រឹមតែស្រីតូចផ្កាដាលីនេះម្នាក់គត់ដែលបងស្រឡាញ់នឹងយកចិត្តទុកដាក់យល់មែនទេអ្នកកំឡោះសួរយ៉ាងស្រទន់ដាលីតបសំឡេងយំសឹងមិនចាប់ទុនជេរដល់ថ្នាក់គូឲ្យចំណាយចិត្តនោះដាមានមកដល់ល្មមជួយទៅព្រេសិនទៅបងមិនសប្បាយចិត្តទេពេលឃើញអូនជុំអ្នកកំឡោះនិយាយធ្វើការផ្លែកមុខខ្លំងាកទៅមើលជុំវិញខ្លួនហើយក៏ឃើញរឿងខ្ពស់ធំដែលឈរក្បែរនារីរូបស្អាតសំសួនចេញពីការតាំងចិត្តចង់ដកខ្លួនចេញឆ្ងាយតែដោយអារម្មណ៍អ្វីម្យ៉ាងធ្វើឲ្យដាលីនៅណេបដិតនឹងរាងកាយរបស់លីអូណែលនារីដែលកំពុងដើរចូលមកក៏ត្រោះទឹកមុខព្រមមនុស្សស្រីដូចគ្នាតែងតែដឹងថាវាជាការប្រកាសសឹកដោយប្រចោលគឺសូមឲ្យប្រកាសបែបនេះបន្តទៅចាស់សន្ត្រាគិតក្នុងចិត្តពេលដឹងថាដាលីនិងលីអូណែលមិនពេញចិត្តដែលនាងផ្ញើសារតាមឡាញការពីយប់មិញព្រោះចង្វាយកំឡោះមិនងាកមកមើលឬរាកទាក់សូម្បីតែមួយម៉ាត់ញ៉ាំអីហើយនៅលីអូណែលសួរពេលទាំងមនុស្សចំណិតនៅធ្វើការលេខាដើមមកដល់តុកហើយគេនៅតែអបចង្កឹះរបស់ដាលីដើម្បីប្រាប់ថានៅក្បែរនាងមិនទៅណាទាំងអស់រួចរាល់ហើយយើងទៅបានមិនទេចង្វាយព្រោះពេលនេះដល់ពេលហើយដាស់មានប្រាប់គឺនឹងលីអូណែលមានធរៈបន្តទៅធ្វើនៅធរាគារចំណែកសាន់ត្រាត្រូវទៅធ្វើធរៈនៅក្រុមហ៊ុនដឹកជញ្ជូនដែរចែកគ្នាទៅធ្វើទូនាទីដែលបានប្រកុលរួចហើយបានតោះ
លីអូណែលឆ្លាស់ហើយក៏ជួយគ្រីស្រីតូចឲ្យងើបពីកៅអីគេជួយរៀបចំឈុតស្អាតរបស់ដាលីឲ្យសាមសួនព្រមទាំងនិយាយចាំងសិតិនបងទៅធ្វើការសិនទៅបន្ទប់មុនចាស់ពេលធ្វើការរួចបងនឹងនាំអូនទៅដល់លេងកំពុងជិះចាប់បានព្រះមជាទីស្លាញ់រងចាំតាដាស្ដាប់ភាគបន្តនៅវេលាក្រោយទៀតបាយបាយ